ហើយនឹងហើយនឹងរឿងបញ្ហាមួយចំនួននឹងមានទំនាក់ទំនងគ្នាគេថាប្រទេសដែលមាននីតិរដ្ឋល្អប្រសើរធ្វើឲ្យការល្អប្រសើរគេឃើញនឹងនេការគេថាប្រជាពលរដ្ឋរកចំណូលពីកំណើនសេដ្ឋកិច្ចល្អល្អណាហើយមានជីវភាពខ្ពស់ល្អអញ្ចឹងសិទ្ធិភាគច្រើនដែលមាននីតិរដ្ឋល្អប្រសើរហ្នឹងគឺថាឃើញប្រជាពលរដ្ឋមានចំណូលគេហៅចំណូលម្នាក់ម្នាក់ហ្នឹងល្អល្អជាងប្រទេសដែលមាននីតិរដ្ឋហ្នឹងគឺថាអន់ខ្សោយហើយធ្លាក់ចុះអាហ្នឹងគេរកឃើញមានតំណែងតំណងគ្នាហើយមួយទៀតតកតងទៅនឹងបញ្ហាសន្តិភាពដែរគឺថាបើសិនជាអ្នកតេរដ្ឋនៅល្អផ្សារគឺថាគេឃើញប្រទេសហ្នឹងគេថាមានសន្តិភាពប្រជាប្រដ្ឋហ្នឹងក៏មានសន្តិភាពខាងផ្លូវចិត្តនឹងច្រើនណាមិនសូវមានការប្រតិយាយថាបាត់ក្រិតអីហឹង្សាអីនឹងច្រើនហើយនឹងបញ្ហាសន្តិភាពហ្នឹងគេហៅគ្មានសង្គ្រាមអីឬក៏គ្មានការគំរាមកំហែងសង្គ្រាមឬក៏គ្មានការដែលភ័យព្រួយពីរឿងសង្គ្រាមហានិភ័យនៃសង្គ្រាមហ្នឹងក៏វាតិចតួចដែររឿងបញ្ហាសន្តិភាពហ្នឹងគឺថាវាច្រើនហើយគេរកឃើញដែរមានតំណែងតំណងការអប់រំដែរណាជាប្រវត្តិដែលមានការអប់រំច្រើនអីចឹងទៅក៏ជួយពង្រឹងនីតិរដ្ឋហ្នឹងឲ្យល្អបានផ្សារដែរអញ្ចឹងទៅបាននេថានីតិរដ្ឋហ្នឹងសំខាន់ណាស់វាមានតំណែងតំណងទៅនឹងអ្វីដែលជាប្រវត្តិយើងនឹងគិតថាវាមានសារៈសំខាន់សម្រាប់ការរស់នៅជីវភាពណាទៅកំណើនសេដ្ឋកិច្ចសម្រាប់ខ្លួនឯងហ្នឹងក៏វាមានតំណែងតំណងការអប់រំសន្តិភាពទាំងផ្លូវចិត្តទាំងផ្លូវកាយទាំងទេសជាតិនេះសហគមន៍របស់យើងនេះវាมันមានហានិភ័យនៃសង្គ្រាមហិង្សាអីសន្តិសុខអីធ្ងន់ធ្ងរហ្នឹងបើស្ទើរយើងមានការអនុវត្តនីតិរដ្ឋហ្នឹងល្អប្រសើរហើយកម្ពុជាយើងនេះគឺថាយើងថានិតិបអញ្ចឹងឲ្យបានជាយើងហ្នឹងរបៀបដឹកនាំប្រទេសយើងហ្នឹងគឺថាមានការភ័យព្រួយពីហានិភ័យនៃអសន្តិសុខបន្តិចបន្តិចនឹងមេដឹកនាំអ្នកមានអំណាចនឹងចិត្តតែលើករឿងខ្លាចជាប្រដ្ឋនឹងថាចេះបដិវត្តបះបោអីចេះរឿងអីបដកម្មតិចតួចនឹងក៏ទៅទប់ស្កាត់ជឿរស់នៅដូចថាភ័យហានិចេះភ័យព្រួយមេអ្នកដឹកនាំរដ្ឋនឹងអាហ្នឹងឯងដែលជាបញ្ហាមិនមានសន្តិភាពទេកាលណាយើងអត់មាននីតិរដ្ឋអាហ្នឹងគឺច្បាស់ចឹងមកព្រោះទៅបីយើងបញ្ជាក់ថាអូយើងមានយើងថាយើងបានឃើញមានមិនសន្តិភាពដែលយើងតែលើកឡើងថាវាអត់នេះទេព្រោះយើងនៅមានបញ្ហាខ្លួនឯងផ្ទាល់នឹងយើងចេញពីថាហានិភ័យអសន្តិសុខនឹងវាខ្ពស់ណាចាំបានថាវាអត់តមានសន្តិភាពទេហើយអានឹងមិនតនិយាយពីសន្តិភាពផ្លូវចិត្តរបស់ប្រជាពលរដ្ឋទៀតនៅក្នុងសហគមន៍ទៀតអានេះដែលជាបញ្ហាអញ្ចឹងហើយបានប្រទេសគេតែគេមាននីតិរដ្ឋតាមត្រូវមានដឹកនាំគេមិនដែរមកចេញរឿងខ្លាចប្រជាពលរដ្ឋអីទៅបាទនេះគាត់អត់មានដែរគេអត់មានដែរគិតរឿងហ្នឹងទេគេគាត់ថារឿងខ្លះវាគេគិតទៅរឿងបញ្ហាសន្តិភាពអីហ្នឹងទៅប៉ិនគេមិនអាចទៅការបង្ក្រាបប្រជាពលរដ្ឋនៅការបញ្ចេញមតិអីធម្មតាទេហ្នឹងហើយដែលធ្វើឲ្យប្រជាពលរដ្ឋហ្នឹងគេអាចអនុវត្តនៃសិទ្ធិរបស់គេហ្នឹងនៅក្នុងក្របខ័ណ្ឌបរិយាកាសសន្តិភាពមួយត្រឹមប្រកបហ្នឹងហើយដែលគេរកឃើញមានតំណែងដងអញ្ចឹងហើយរឿងនីតិរដ្ឋនេះមិនមែនជារឿងគាត់តែចាប់បានច្រើនហើយចាប់អ្នកនេះបានច្រើនចាប់ក្រុមបច្ចេកមតិប្រឆាំងនឹងបានច្រើនណាក្រុមនេះបច្ចេកក្រាបក្រុមនេះនឹងស្ទើរតែអ្នកប្រឆាំងបច្ចេកមតិនឹងស្ទើរតែអនុវត្តនីតិរដ្ឋប្រសិទ្ធភាពមិនមែនទេមិនមែនទេអញ្ចឹងបានជាការវាតម្លៃរបស់នៃ World Justice Project ហ្នឹងគឺថាគេ
មើលឃើញថាកម្ពុជាយើងនឹងគឺថាมันមានការវិវត្តល្អកែប្រែល្អផ្សារនេះសម្រាប់ឆ្នាំ2023កន្លងមកនេះអានេះគឺគេវាតម្លៃនេះគឺថាគេមានអ្នកឯកទេសគេមានការដែលពិនិត្យមើលត្រឹមត្រូវណាហើយគេប្រៀបធៀបត្រឹមត្រូវពីបញ្ហានៃការនិមន្តនីតិរដ្ឋហើយគេមានស្តង់ដារគេមានរង្វាស់គេត្រឹមត្រូវមិនមែនតែប្រទេសនេះទាំង3ប្រទេសនៅសហភាពអឺរ៉ុបប្រទេសថៃហ្នឹងតបថ្ងៃគាត់ទៅយកស្តង់ដារពី World Justice Project ហ្នឹងដែរសូមសហការដើម្បីមកជួយពិនិត្យមើលការនៃធ្វើម៉េចពង្រឹងការអនុវត្តនីតិរដ្ឋហ្នឹងពីចំសន្ទុះដើម្បីបោះវែងក្នុងការអនុវត្តនីតិរដ្ឋហ្នឹងឲ្យបានប្រសើរបាទនេះជាការចាប់រំបាក់ពីបាទ